I'm vengeance. Hello bro, នេះស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នករាល់គ្នាអញ្ចឹងថ្ងៃហ្នឹងគឺយើងទៅតែនឹងធ្វើការអាប់ដេតធំមែនទែនហើយនេះគឺខ្ញុំគិតថាអ្នករាល់គ្នាប្រកបជាដឹងហើយគ្រូអ្នករាល់គ្នាបានចូលលេងច្រើនណាស់ដែរហើយអញ្ចឹងខ្ញុំគ្រាន់តែធ្វើការលើកឡើងនៅចំណុចខ្លះខ្លះហើយក៏មានចំណុចខ្លះខ្ញុំគិតថាអ្នករាល់គ្នាក៏បានដឹងពីចំណុចហ្នឹងដែរអញ្ចឹងទី1គឺយើងមកចូលមកកាន់ event ដែរម្ដងគឺយើងបាននៅ event starter ថ្មីដែលទៅតែចាប់ផ្ដើមថ្មីដែលយើងអាចទទួលការលេងយើងនៅទទួលបាន nominate contract ក្រៃ5អ្នករាល់គ្នាគឺបាក់រមតែ event tour ទៅដែរទេតោះមកយើងមាន event មួយទៀតដែលមានជា event AFC Champion League 2022ហើយនៅក្នុងនោះនេះអ្នករាល់គ្នាយើងទទួលបាន reward មួយតែខ្ញុំអត់ដឹងថាចប់នឹងបើកបានអីទេហើយយើងមាន online event ដែរហើយចាប់ពីប៉ុណ្ណឹងគឺយើងនឹងមានអ្នករាល់គ្នាគឺមានប្រភេទកីឡាករមកពេកឡាកោគឺ epic player គឺយើងមានមកពី Spur ហើយមានដូចជា Robbie King Vanderwart អីហ្នឹងមាន Gascoigne អីហ្នឹងគឺមានហើយយើងមាន player of the week ថ្មីដែលមានដូចជា Pierre Vorden មានដូចជា Gallagher មានដូចជា Musiala ហ្នឹងសុទ្ធតែជាឡាកោដែលចាប់អារម្មណ៍មែនដែរចាំមើលតែយើងបើកបានឡាកោណាអ្នកនរអ្នកតាហ្នឹងហើយបន្តមកទៀតយើងមាន nominate contract player ហើយនៅក្នុងនោះគឺយើងមានឡាកោថ្មីថ្មីហើយមើលទៅតំណងមែនដែរដូចជាឡាកោCasimiro មាន Kunde មាន Dybala ហ្នឹងហើយយើងមានច្រើនមែនដែរយើងអាចចាប់រំទៅបើកបានអាហ្នឹងគឺយើងបើកបានតែញ៉ឹងខ្លួនឯងទេមិនត្រឹមតែប៉ុណ្ណោះគឺយើងមាន nominate contract ថ្មីមួយទៀតគឺមកពីខាង League Holland ហើយនៅក្នុងនោះមានដូចជាកីឡាករកាប់កាប់ពោហ្នឹងអ្នកនរគ្នាតែញគឺល្អខ្ញុំគេចាក់ថាល្អហ្នឹងហើយនឹងឯអ្នកនរគ្នាមិនត្រឹមតែមានប៉ុណ្ណឹងទេយើងមានបន្ថែមនៅកីឡាករ Pack Premium Pack ថ្មីហើយនៅក្នុងនោះគឺយើងនឹងទទួលបាននៅកីឡាករ Bruno Fernandes ដែលជា Ambassador របស់ Konami ថ្មីថ្មីតែម្ដងហើយនៅក្នុងកញ្ចប់ Bruno Fernandes ផងដែរនោះគឺយើងនឹងទទួលបានកីឡាករមួយចំនួនទៀតដូចជា Cristiano Ronaldo មានដូចជា Robin Dia Bernardo Silva Joao Felix Rafael Leao Lucio ហ្នឹង Raul Patricio Rafinha Pepe William Carvalho ហ្នឹងគឺជាកញ្ចប់ភាគច្រើនគឺដូចជាប៉ូតកាល់សុទ្ធហ្នឹងណាដល់លូសោមួយបាទបាទហ្នឹងគឺ Premium Pack ដែលយើងមានដូចជា Alexander Arnold គឺ Nadal ទេអ្នកនរគ្នាហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងនឹងទទួលបាននៅ Premium Pack ថ្មីគឺតម្លៃត្រឹមតែ900កាក់ទេមកពីក្លឹប Barcelona Bayern Munich Man U Arsenal AC Milan និង Inter Milan ហើយយើងនឹងដែលមាន Pack ដដែលទេប៉ុន្តែអ្នកនរគ្នាខ្ញុំចង់បញ្ជាក់អ្នកនរគ្នាឲ្យដឹងមកថែមតទៅនឹង Premium Pack ដូចជា Barcelonaគឺអត់បញ្ហាទេគឺការយើងទិញបាសេឡូណាទៅគឺយើងនឹងទទួលបានបន្ថែមទៅជាប់មានអីបន្ថែមទេកីឡាករមកពីបាសេឡូណាសុទ្ធប៉ុន្តែអ្នកនរគ្នាបើសិនជាអ្នកនរគ្នាទិញនៅកីឡាករបាយុនម៉ូនីកអ្នកនរគ្នានឹងទទួលបានរបស់មួយអ្នកនរគ្នាអត់ទាន់ដឹងគឺអាវនៅជំនាន់ឆ្នាំ2000និង2001គឺអាវគេហៅថាអាវឈុតទី3របស់យើងអ្នកនរគ្នាប្រកាសជាដឹងអ្នកដែលលេងពីដើមមកគឺស្គាល់អាវឈុតទី3របស់កូណាមីអីហ្នឹងហើយហើយយើងងាកមក Man U ក៏មានដែរអ្នកនរគ្នា Man U យើងក៏ទទួលបាននៅឈុតថ្មីដែរនៅក្នុងនេះគឺយើងនឹងទទួលបានឈុត Man U នៅការជំនាន់8283ហើយគឺយើងមាន12ហ្នឹងទេហើយ Arsenal គឺអត់មានទេអ្នកនរគ្នាទីច្រឡំថា Arsenal មានឈុតចាស់ដែរអត់មានទេប៉ុន្តែយើងនឹងសំក្លឹបទៀតគឺ AC Milan AC Milan គឺគេមាន AC Milan គឺមាននេះបាទឆ្នាំ2021-22ដែរម្ដងហើយ Inter Milan អត់មានទេអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគ្រាន់តែចង់ប្រាប់អ្នកនរគ្នាប៉ុណ្្នឹងទេហើយយើងក៏មានដូចជាការ set setting កឡាករយើងការ set setting កឡាករនៅក្នុងអីនេះអ្នកនរគ្នានៅក្នុងការចាប់ផ្ដើមលេងណា
ហើយខ្ញុំចូលមើលថាអ្នកនរនេះនៅទេនៅទីនេះអត់ទាន់មានទេតែខ្ញុំមើលដល់ពេលដែលយើងចូលលេងយើងនឹងទទួលបានចំនួនកីឡាករដែលយើងត្រូវផ្លាស់ប្ដូរលើកមុនយើងមាន13នាក់ទេអ្នកនរនេះតែឥឡូវយើងមានរហូតដល់5នាក់អញ្ចឹងវាធ្វើការអាប់ដេតទៅតាមជាក់ស្ដែងហើយហ្នឹងហើយអ្នកនរនេះគឺមានតែប៉ុណ្្នឹងទេធ្វើការសារមុនបញ្ចប់វីដេអូអូខេ guys អង្គនេះគឺបានទៅលើ Pro V រីឯគាត់បានខមមិនមុនគេថ្ងៃអរគុណច្រើនតែនៅ Pro V ហើយអរគុណច្រើនតែអ្នកនរនេះជួបគ្នាវីដេអូបន្ទាប់បាយបាយ